ត្រឹមតែជាមនុស្សទីទេមិនដែលត្រូវជាអ្វីនឹងគ្នាតើជានិស័យឬជាកម្មពីត្រូវក្រងគ្រាព្រោះស្នេហ៍អូនមានគេច្រើននៅចិត្តខ្លួនគេច្រើនណែនយើងម្ដងម្ដងចង់ចូលមកផ្ដាច់ចំណងឲ្យក្ដីស្នេហ៍អូននឹងបងសាបសូន្យមានគេឡាយមកជួយស្រឡាញ់អូនពីនាងថ្ងៃនេះតរៀងរហូតស្ដាំឲ្យច្បាស់អូនជារបស់បងតែម្នាក់គូនបានហើយមិនបាញ់មានគេឡើយមក